ម៉ែស្រោទឹកភ្នែកពេលឃើញកូនថ្វាយបង្គំសពដងម៉ែស្រោទឹកភ្នែកព្រោះម៉ែឈឺចុកចាប់ដែលកូនធ្វើបាបចិត្តម៉ែកូនមិនស្ដាប់ម៉ែតែពេលនេះម៉ែស្រោទឹកភ្នែកព្រោះម៉ែរំភើបចិត្តដែលឃើញកូនទាំងឡាយថ្វាយបង្គំម៉ែម៉ែយោអស់ដៃជើងដោយការត្រេកអររហូតទឹកភ្នែកម៉ែហូរទុកមិនឈ្នះម៉ែអរខ្លាំងពេកបណ្ដាលឲ្យម៉ែទៅជាយំដែលហាមឃាត់ចិត្តមិនបានកាលពីមុនកូនមិនសូវរវល់ជាមួយនឹងម៉ែទេទាំងចិត្តគំនិតទាំងកាយវិការហាក់ដូចប្រងើយកន្តើយនឹងមិនសូវមានការគោរពអោនលំទោនម៉ែហើយក្នុងចិត្តរបស់ម៉ែក៏ធម្មតាធម្មតាមិនមានការរំភើបសប្បាយរីករាយអីឲ្យណាស់ណាទេតែពេលនេះចិត្តរបស់ម៉ែត្រេកអរសប្បាយរីករាយលីលំដោយការរំភើបផ្លែកព្រោះកូននាំគ្នាមកថ្វាយបង្គំនិងសុំខមាទោសឲ្យម៉ែលើកលែងទោសកំហុសទាំងឡាយដែលកូនធ្វើខុសចំពោះម៉ែកន្លងមកកូនសំឡាញ់ចិត្តម៉ែតាំងពីដើមរហូតមកដល់ពេលនេះម៉ែមិនដែលយកទោសអូសដំណើរកូនឡើយទោះបីជាកូនធ្វើខុសចំពោះម៉ែដោយកំហុសច្រើនរាប់មិនអស់ហើយកូនមិនទទួលមិនមកសុំខមាទោសម៉ែយ៉ាងណាក៏ដោយក៏ម៉ែនៅតែអភ័យទោសឲ្យកូនជានិច្ចហើយក្នុងពេលនេះម៉ែមិនត្រឹមតែមិនខឹងនឹងកូនទេថែមទាំងស្រឡាញ់កូនទ្វេដងព្រោះកូនមកថ្វាយបង្គំសុំខមាទោសរាសាត់ផាយផាត់ទៅឆ្ងាយយ៉ាងណាចិត្តម្ដាយហាក់ស្រាយកង្វល់ទុកសោករាសាត់បាត់ទៅតាមខ្យល់សេចក្តីខ្វាយខ្វល់អំពុលគ្មានឡើយព្រោះពេលនេះណាកូនដឹងកំហុសម៉ែលែងរងគ្រោះព្រោះកូនទៀតហើយម៉ែត្រេកអរណាស់ម្ចាស់ថ្លៃត្រានត្រាដឹងទេកូនអើយម៉ែអររហូតយំម៉ែស្រក់ទឹកភ្នែកជ្រែកធាក់ផ្ទួនផ្ទួនពេលម៉ែឃើញកូនស្ងួនថ្វាយបង្គំម៉ែអរខ្លាំងណាស់រហូតម៉ែយំទ្រង់ម៉ែអួលងំរំភើបចិន្តាខ្លួនប្រានម៉ែញោសពអស់សរសៃម៉ែសែនអភ័យក្នុងថ្ងៃនេះណាម៉ែប្រឹងបញ្ឈប់ទប់ទឹកមេត្រាតែទោះយ៉ាងណាវានៅតែហូរ